នៅទីបំផុតលោកគ្រូអេវុធងឆ្លើយតបទៅកាន់កីឡាករថៃដែលចង់ផ្ដួលកីឡាករអេអាមរិនដើម្បីមួយថៃសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel វាសនាគុណខ្មែរថ្ងៃនេះដែរ Channel យើងខ្ញុំសំណុំប្រិមិត្តមកតាមដានស្ដាប់នៅសាច់រឿងថ្មីៗជាបន្តទៀតពាក់ព័ន្ធជាមួយនឹងវិស័យកីឡាប្រដាល់គុណខ្មែរដូច្នេះដើម្បីកុំឲ្យខាតពេលយូរក៏សូមតាមដាននិងសម្ដាប់ដូចតទៅហើយមុននឹងតាមដានស្ដាប់ប្រសិនមកមានជាការពេញចិត្តកុំភ្លេចចុចពាក្យជាវឬក៏ពាក្យ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសម្រាប់អត្ថបទនៅពេលនេះខ្ញុំបាទសូមធ្វើការជម្រាបជូនប្រិមិត្តនៅសាច់រឿងពាក់ព័ន្ធជាមួយនឹងការលើកឡើងរបស់លោកគ្រូអេវុធងឆ្លើយតបទៅកាន់កីឡាករ Dan Siem ដែលជាកីឡាករថៃដែលនឹងជួបជាមួយនឹងកីឡាករអេអាមរិននៅថ្ងៃទី4ខែសីហាឆ្នាំ2024នៅទឹកដីប្រទេសជប៉ុននៅក្នុងកម្មវិធី Knock Out បងប្អូនបាទអញ្ចឹងគឺជាកម្មវិធីធំមួយរបស់ប្រទេសជប៉ុនហើយយើងឃើញថាមុនការជួបគ្នាកីឡាករថៃរូបនោះបានផ្ដាំមកកាន់កីឡាករអេអាមរិនថារូបខ្លួននឹងផ្ដួលកីឡាករអេអាមរិនដើម្បីបំបាក់គុណខ្មែរខ្លួនវាយដើម្បីតំណាងឲ្យមួយថៃបំបាក់គុណខ្មែរវ៉ាវបាទមិនទាន់ជួបអេអាមរិនផងកីឡាករថៃរូបនេះបានហ៊ានបោះសម្ដីធ្ងន់បាទមកកាន់កីឡាករអេអាមរិនបែបនេះបាទអញ្ចឹងមិនធម្មតាទេកីឡាករថៃរូបនេះបងប្អូនបាទក្តីរំពឹងគេខ្ពស់មែនទែនបាទគេប៉ងផ្ដួលកីឡាករអេអាមរិនដើម្បីបំបាក់គុណខ្មែរតែម្ដងបាទអញ្ចឹងគេមានន័យថាគេវាយតំណាងឲ្យមួយថៃរបស់គេបាទគេគិតថាគេចាញ់ឬឈ្នះគឺជាការឈ្នះចាញ់រវាងគុណខ្មែរនិងមួយថៃបាទបើសិនជាគេឈ្នះបាទគេថាមួយថៃរបស់គេខ្លាំងជាងគុណខ្មែរបើសិនជាគេចាញ់បាទមួយថៃរបស់គេចាញ់ជាងគុណខ្មែរបាទនេះគ្រាន់តែជាមតិរបស់កីឡាករ Dan Siem ដែលជាកីឡាករថៃរូបនេះតែប៉ុណ្ណោះបាទនេះគឺជារឿងឯកជនទេបងប្អូនបាទប៉ុន្តែសម្រាប់កីឡាករថៃរូបនេះគឺជាការផ្លែផ្កាធ្វើឲ្យខាងគុណខ្មែរអ្នកគាំទ្រយើងហាក់បីដូចជានៅមិនស្ងៀមដែរទេបន្ទាប់ពីលឺសូរកីឡាករថៃរូបនេះបាទបោះពាក្យសម្ដីបែបនេះមិនត្រឹមតែយើងជាអ្នកគាំទ្រទេសូម្បីតែលោកគ្រូអេដែលជាឪពុកបង្កើតក៏ដូចជាគ្រូបង្វឹកផ្ទាល់របស់កីឡាករអេអាមរិនបាទលោកបានចេញកោតថាការឆ្លើយតបទៅកាន់កីឡាករថៃនោះតែម្ដងបាទលោកថាដូចគ្នាបាទដូចគ្នាបាទមិនទាន់ជួបកីឡាករអេអាមរិនផងហ៊ានបោះពាក្យសម្ដីបែបនេះចឹងលោកក៏ជំរុញឲ្យកីឡាករអេអាមរិនបាទផ្ដួលកីឡាករថៃរូបនេះបាទចង់ដឹងថាតើអ្នកណាឈ្នះអ្នកណាចាញ់បាទមួយថៃនិងគុណខ្មែរបាទហ៊ានទេបងប្អូនបាទហ៊ានទេបាទប្រសិនបើគេមានចាក់លក្ខណៈថាហ៊ានថាយកអេអាមរិនបាទតំណាងឲ្យគុណខ្មែរហើយដេនស៊ីមតំណាងឲ្យមួយថៃដើម្បីធ្វើការប្រកួតចង់ដឹងអ្នកណាឈ្នះអ្នកណាចាញ់បាទសម្រាប់កីឡាករទាំងពីរក្នុងចិត្តបានគេលើកឲ្យវាយតំណាងឲ្យប្រទេសមួយមួយរដ្ឋតាអែមបាទប៉ុន្តែសម្រាប់បងប្អូនខ្ញុំជឿថាមិនទាន់ជាមានការទុកចិត្តទៅលើកីឡាកររៀងខ្លួនបាទទាំងអេអាមរិនក៏ខាងគុណខ្មែរយើងមិនអាចទុកចិត្តថា 100% គាត់តំណាងឲ្យគុណខ្មែរក្នុងការយកឈ្នះចាញ់លក្ខណៈថាមិត្តភាពប
បាទជាអ្នកចាញ់ដាក់ខ្សែក្រវ៉ាត់ឬក៏អីអាហ្នឹងជារឿងផ្សេងប៉ុន្តែបើថាឲ្យតំណាងថាឲ្យអេអមរិនត្រូវតែឈ្នះត្រូវតែចាញ់វាយដើម្បីគុណខ្មែរបើថាអេអមរិនឈ្នះគុណខ្មែរឈ្នះអាហ្នឹងអ្នកគ្រប់គ្រងមិនទាន់អាចយកជាការបានទេបងប្អូនបាទប៉ុន្តែសម្រាប់កីឡាករថៃរូបនេះគឺថាផ្កើនមែនតើបងប្អូនបាទផ្កើនមែនតើអញ្ចឹងសង្ឃឹមថាកីឡាករអេអមរិននឹងធ្វើឲ្យកីឡាករថៃរូបនេះស្គាល់អំពីក្បាច់គុណគេមរតកដូនតាខ្មែរបាទគឺគុណខ្មែរបងប្អូនបាទអញ្ចឹងនៅថ្ងៃទី4ខែសីហាឆ្នាំ2024ខាងមុខនេះកីឡាករអេអមរិននឹងមានឈ្មោះប្រកួតជាមួយនឹងកីឡាករដែនសៀមតាដែលជាកីឡាករថៃដែលគេប៉ងចង់ផ្ដួលហើយលោកគ្រូអេគាត់ក៏បានជំរុញទឹកចិត្តកូនប្រុសឲ្យផ្ដួលកីឡាករថៃរូបនេះបាទចង់ដឹងថាអ្នកណាខ្លាំងអ្នកណាខ្សោយអីចឹងទៅបាទហើយក្នុងនោះលោកគ្រូអេក៏បានរំលឹកដែរតាក់ទងជាមួយនឹងកីឡាករអេអមរិនបាទគឺជាកីឡាករកម្ពុជាតែមួយគត់ដែលគាត់បានបាទបំពាក់ខ្សែក្រវ៉ាត់ដោយកីឡាករមេនីប៉ាកេអៅបាទមនីប៉ាកេអៅបងប្អូនស្គាល់ហើយបាទគឺជាកីឡាករសកលបាទហើយក៏ជាអតីតបាទសមាជិកព្រឹទ្ធសភារបស់ហ្វីលីពីនបាទរបស់ប្រទេសហ្វីលីពីនហើយបច្ចុប្បន្ននេះគាត់ក៏កំពុងតែបុជជាមានឈ្មោះប្រកួតជាមួយនឹងកីឡាករជប៉ុនបងប្អូនបាទអញ្ចឹងមិនធម្មតាទេហើយសម្រាប់កីឡាករមនីប៉ាកេអៅហើយថ្មីថ្មីនេះគាត់ទើបតែចាកចេញពីប្រទេសកម្ពុជាដែរទេបាទគឺគាត់មកចូលរួមប្រកួតចូលរួមបាទទស្សនាការប្រកួតរបស់កីឡាករគុណខ្មែរយើងនៅទីក្រុងកោះពេជ្របងប្អូនបាទអញ្ចឹងមិនធម្មតាទេហើយលើសូថាកីឡាករកម្ពុជាយើងមករូបនឹងទៅចូលរួមប្រកួតទៅចូលរួមហ្វឹកហាត់នៅក្នុងក្លឹបរបស់មនីប៉ាកេអៅបាទចឹងធ្វើឲ្យគុណខ្មែរយើងបាទធ្វើឲ្យទំនាក់ទំនងការទូតរវាងគុណខ្មែរនិងពិភពលោកកាន់តែមានការជិតស្និទ្ធគ្នាទៅវិញទៅមកហើយធ្វើឲ្យចរន្តនៃការផ្លាស់ប្ដូរកីឡាករកម្ពុជាទៅកាន់ប្រទេសផ្សេងៗកាន់តែងាយស្រួលបដើបដើទៅហើយបងប្អូនបាទចឹងសង្ឃឹមថាកីឡាករកម្ពុជាយើងនឹងអាចរួមចំណាយផ្សព្វផ្សាយគុណខ្មែរឲ្យកាន់ពិភពលោកបាទតាមស្គាល់កាន់តែឆាប់កាន់តែល្អបាទកាន់តែទលំទលាយទៅទលំទលាយទៅធ្វើឲ្យគុណខ្មែរយើងកាន់តែរីកចម្រើនបងប្អូនបាទអញ្ចឹងមានអីទេបាទសម្រាប់វីដេអូនេះក៏មានតែប៉ុណ្្នឹងទេហើយសង្ឃឹម